បាទជំរាបសួរពុកម៉ែបងប្អូនបាទទឹមកាត់បានក្តៅក្តៅមួយគ្រឿងទៀតហើយបងប្អូនណាបាទ Rav4 01ប៉ុង1បាទជាប្រភេទឡានថ្មីអត់មានបុកមានប៉ះទាំងអស់បងប្អូនណាបាទសម្រាប់ទឹកថ្នាំវិញគឺនៅស៊ីនមួយជុំហ្មងបងប្អូនឡាននេះបាទថ្មីមែនតើបងប្អូនហើយ Inox អីលេងមួយជុំបងប្អូនណាហើយសបកកង់បងប្អូនសបកកង់ថ្មីថ្មីបងប្អូនហើយលេ2024បងប្អូនបាទថ្មីទាំងអស់5គ្រាប់ទាំងកង់សកួរបាទសើថ្មីខ្ញុំពុកម៉ែបងប្អូនស្រឡាញ់ប្រភេទ Rav4 បាទតាក់តងមកបងប្អូនណាមួយគ្រឿងនេះអត់ទាស់ចិត្តទេបងប្អូនថ្មីខ្លាំងបាទទឹកថ្នាំស៊ីនមួយជុំហើយបងប្អូននេះគោកញ្ចក់នៅមួយជុំអត់មានបាត់កន្លែងណាមួយណាបងប្អូនបាទបាទគោកញ្ចក់នៅមួយជុំគោកញ្ចក់បាទគ្រប់ទ្វារទាំងអស់អត់មានបាត់កន្លែងណាបងប្អូនថ្មីខ្លាំងឡាននេះខ្ញុំសម្រាប់ពុកម៉ែបងប្អូនបាទស្រឡាញ់ Rav4 រុះរាន់ឡើយបងប្អូនណានៅយូរបានគេឲ្យថ្មីខ្លាំងបងប្អូនឡាននេះនិយាយថាឲ្យទាស់ចិត្តទាំងសបកកង់ទាំងអីថ្មីខ្លាំងហ្មងទលេ2024បាទមើលទឹកថ្នាំបងប្អូនបាទឡានមូទ័លបងប្អូនណាខ្ញុំឲ្យមើលបងប្អូនមើលលេខគោកញ្ចក់បាទឡានបោះកលីបងប្អូនណាបាទលេខគោកញ្ចក់នៅមួយជុំនេះបាទអត់មានបាត់កន្លែងណាមួយទេចឹងពុកម៉ែបងប្អូនទិញបានឡាននេះគឺពិសេសបងប្អូនអើយថ្មីបាទថ្មីខ្លាំងហើយ Inox លេងឲ្យមួយជុំបាទត្រឡោកចក់ត្រឡោកអីមានមួយចំចឹងឲ្យពុកម៉ែបងប្អូនមើលខាងក្នុងមួយតិចបាទខាងក្នុងបងប្អូនណាពូកអីនៅស្អាតទាំងអស់បងប្អូនថ្មីហើយនេះខាងលើវាអីបងប្អូនបាទនិយាយរួមនៅថ្មីស្អាតណាបងប្អូនឡាននេះចាស់មុនគាត់ប្រើថែថ្មីបាទកាមេរ៉ាតាប់ឡូក៏លេងហើយមានអស់ហើយបងប្អូនណាបាទអត់តយកមកដាក់បាទមានកាមេរ៉ាតាប់ឡូមានអីមកចប់ថ្មីបងប្អូននិយាយរួមយើងមិនបានថាថ្មីស៊ីប្រជុំហ្មងអត់ទាស់ពុកម៉ែបងប្អូនយកទៅប្រើបាទធានាថាមិនឲ្យខកចិត្តទេបាទមកមើលខុសផិនភាកជូនសហុយទៅវិញបាទឡាននេះធានាហ្មងឡានថ្មីបាទនេះស្អាតណាស់បងប្អូនមើលប្លុកម៉ាស៊ីនមួយតិចបាទបងប្អូនមើលប្លុកម៉ាស៊ីននេះបាទកាយ៉ាក្បាលបូមធ្នឹមអីគឺស៊ីនរបស់វាទាំងអស់បាទអត់មានបុកមានប៉ះអីទាំងអស់បងប្អូនណាឡាននេះគឺថ្មីបាទធានាជូនអត់មានបុកមានប៉ះបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនស្រឡាញ់ប្រភេទ Rav4 បាទរុះរាន់ឡើងមកយកមកគ្រឿងនេះធានាជូនថាពេញចិត្តហ្មងថ្មីហ៎បងប្អូនណា